ថ្ងៃម្សិលមិញបងប្អូនដែលប្រឡងថ្នាក់ទី12បាទហើយថាប្រឡងបាក់ឌុបប្រឡងបាក់ឌុបជុំសិក្សាទុតិយភូមិឬក៏យើងអាចនិយាយបានថាការប្រឡងដើម្បីបញ្ចប់ភាពវិទ្យាល័យបាទថ្នាក់វិទ្យាល័យបងប្អូនខ្លះទៅនៅពេលដែលគាត់ឃើញនៅលទ្ធផលរបស់គាត់នឹងមិនមែនបញ្ចប់ភាពវិទ្យាល័យទេបាទគឺនៅតែបន្តភាពវិទ្យាល័យសាកធ្លាក់មួយឆ្នាំទៀតបាទត្រូវហើយបើធ្លាក់ឆ្នាំទៀតនៅបន្តហើយក៏បងប្អូនខ្លះក៏យើងអបអរសាទរបន្ទាប់ពីឃើញលទ្ធផលល្អអញ្ចឹងទៅប៉ុន្តែបងប្អូនមួយចំនួនក៏យើងចូលរួមសោកស្ដាយផងដែររឿងល្អលោកស្រុនពីសាលាបេធីក៏ដូចជាពីបងប្អូនដែលលោកជាប់ប្រទេសអេមិនថាតែបេធីក៏ជាប់ប្រទេសអេដែរហើយបេធីនោះមិនមែនអេធម្មតាទេបាទអេ100លើ100 100លើ100បាទឆ្នាំមុនក៏100ដូចជាកាំងសេងលីឆ្នាំមុន100លើ100ហើយឆ្នាំនេះបេធីនៅតែអាចរក្សាតំណែងលេខ1បានបាទ100លើ100ដែរប៉ុន្តែក៏សូមសរសើរប្អូនផ្សេងទៀតដែលគាត់មកពីតាមបណ្ដាខេត្តក៏បានទេអីដែរទោះបីជាមិនបាន100លើ100ក៏ប្អូនបានសរបញ្ជាក់ឲ្យឃើញថាការខិតក្រំការខិតខំរបស់ប្អូនហ្នឹងមិនធ្វើឲ្យឪពុកម្ដាយអស់សង្ឃឹមនោះទេបាទហើយយើងឃើញថាតាំងពីម្សិលមិញរហូតដល់ថ្ងៃនេះឃើញថាបងប្អូនបាទជាពិសេសគឺសិស្សដែលគាត់ទើបតែនឹងបញ្ចប់ថ្នាក់បាក់ដប់ថ្មីថ្មីហ្នឹងគឺគាត់កំពុងតែអ្នកខ្លះឃើញលទ្ធផលហើយគឺសប្បាយចិត្តហើយអ្នកខ្លះគូនៅតាមខេត្តមួយចំនួនគូកំពុងតែអន្តរទាញឡើយបាទដោយសារតែសល់មិញហ្នឹងខាងក្រសួងអប់រំបានប្រកាសលទ្ធផលតើជារាជធានីភ្នំពេញហើយនិងខេត្តកណ្ដាលចំណែកថ្ងៃនេះគឺទូទាំងខេត្តតែម្ដងលោករតនាបាទអញ្ចឹងចង់ដឹងថាទូទាំងប្រទេសកម្ពុជាតើមានសិស្សចំនួនប្រមាណបាទគាត់ជាប់ប្រទេសអេខ្ញុំមានអារម្មណ៍ថាមោទនភាពដែរសម្រាប់កូនខ្មែរនៅពេលដែលបាក់ដប់រត់បន្តឹងអូលោកស្រុនមិនមែនបាក់ដប់រត់បន្តឹងទេនៅពេលដែលការប្រឡងបាក់ដប់នោះមានភាពធូររលុងការជាប់ប្រទេសអេមានតិចប៉ុន្តែចំនួនអ្នកជាប់មានច្រើនបាទប៉ុន្តែនៅពេលដែលបាក់ដប់រត់បន្តឹងពីមួយឆ្នាំទៅមួយឆ្នាំចំនួនអ្នកជាប់មានតិចមែនប៉ុន្តែចំនួនអ្នកជាប់ប្រទេសអេគឺមានការកើនឡើងនេះគឺជារឿងមួយដែលយើងគួរតែមានមោទនភាពអូស្រុនបាទឃើញថាតាំងពីក្រសួងអប់រំមួយរដ្ឋតាំងរយៈពេល 3-4 ឆ្នាំមកតបតបគ្នានេះលោករតនាឃើញថាទទួលបានលទ្ធផលល្អហើយគុំមានការគ្រប់គ្រងអញ្ចឹងតាក់ទងជាមួយនឹងប្អូនប្អូនដែលជាប់បាននិទេសអេឃើញថាមានចំនួនច្រើនអញ្ចឹងគឺថានៅពេលដែលការប្រឡងលោកស្រុនបាទការប្រឡងកាន់តែតឹងទៅនិទេសអេកាន់តែច្រើននេះមកពីកត្តាដែលបងប្អូនខិតខំដឹងថាគេមិនឲ្យចាក់គេមិនឲ្យមើលហើយនៅលោកស្រុនណាតាមឆ្នាំកាន់តែតឹងតិចទៅបន្តិចទៅប៉ុន្តែសូមអបអរសាទរជាមួយនឹងសាលាបេធីផងដែរកាលពីឆ្នាំមុនដូចជាបងប្រុសម្នាក់បានធ្វើកាំងស៊ីលីបានទទួលបាននិទេសអេ100លើ100ហើយនៅក្នុងឆ្នាំនេះសាលាបេធីបានបន្តការនាំមុខទៀតហើយលោកស្រុនបាទត្រូវហើយលោករតនាបាទឃើញថាឆ្នាំនេះគឺយើងសូមកោតសរសើរសាលាបេធីផងដែរមានន័យថាការឆ្នាំ2016គឺសិស្សបានសិស្សសាលាបតីជាប់និទេសអេលំដាប់បន្ទុកខ្ពស់លើគេទូទាំងប្រទេសបាទគឺ100លើ100បាទចំណែកការឆ្នាំ2015នោះគឺមានសិស្សជាប់បានលំដាប់អេប៉ុន្តែលំដាប់លេខ2ទូទាំងប្រទេសបាទលោករតនាហើយជួយឆ្នាំនេះដល់បងប្អូនក៏ដូចជាខាងសិស្សសាលាបតីបាទបាទខិតខំប្រឹងប្រែងដើម្បីទទួលបាននៅការបណ្ដុះបណ្ដាលផ្សេងៗទៀតបន្ទាប់ពីយើងបញ្ចប់ជីវិតវិទ្យាល័យអញ្ចឹងលោកស្រុនបាទត្រូវហើយលោករតនាហើយយើងសូមបញ្ជាក់ផងដែរគឺឆ្នាំនេះគឺសិស្សបលធីដែលជាប់បាននីតិលំដាប់ខ្ពស់លើគេនោះគឺឈ្មោះសកំសៀបាទភឿនប្រុសលោករតនាឆ្នាំទៅគឺភឿនប្រុសដែរដែលបានប្រឡងបាននីតិអេនោះគឺពិន្ទុ100លើ100តែម្ដងបាទដល់ហើយគូសិស្សបលធីឆ្នាំនេះគឺនីតិអេគឺចំនួនទាំងអស់គឺ26នាក់26នាក់បាទ26នាក់មានន័យថាគ្រាន់តែថាសិស្សសកំសៀនោះគឺលំដាប់អេលើគេ100លើ100ទេបាទ100លើ100បាទហើយយើងក៏រំលឹកផងដែរការឆ្នាំ2016ហ្នឹងបាទសិស្សឈ្មោះកាំងស៊ីងលីហ្នឹងគឺបន្ទុក100លើ100ផងដែរហើយក៏ការឆ្នាំ2016ហ្នឹងសិស្សសាលាបតីជាប់នីតិអេ20នាក់បាទឥឡូវឡើង6នាក់ក៏ជាកិត្តិយសដែរសម្រាប់សាលាបេធីតតែម្ដងបាទអរគុណ